សាលាដំបងរាជធានីភ្នំពេញសម្រាប់ផ្ដន់ទាតោះអ្នកផលិតភាពយន្តឯកសារជនជាតិអូស្ត្រាលីម្នាក់ឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំក្រោមបទចារកម្មសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃនេះបានចេញសាលក្រមផ្ដន់ទាតោះលោកចែមរិកខិតសានអ្នកផលិតឯកសារជនជាតិអូស្ត្រាលីឲ្យជាប់ទោស6ឆ្នាំក្រោមបទចារកម្មនិងលួចប្រមូលព័ត៌មានពីកម្ពុជាបញ្ជូនទៅឲ្យរដ្ឋបរទេសដែលធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា339និង446នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាភ្លាមភ្លាមក្រោយប្រកាសសាលក្រមលោកចែមរិកខិតសានបានចោទសួរទៅចៅក្រមសេងលៀងប្រធានចៅក្រមជំនុំជម្រះថាតើលោកធ្វើចារកម្មឲ្យប្រទេសណាប៉ុន្តែចៅក្រមរូបនេះមិនបានឆ្លើយតបនោះទេមេធាវីការពារលោកចែមរិកខិតសានគឺលោកកុងសំអនមានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មានថាលោកនឹងពិភាក្សាជាមួយនឹងកូនក្តីលោកបន្តទៀតដើម្បីដាក់ប្តឹងឧទ្ធរណ៍ឬសុំការលើកលែងទោសពីព្រះមហាក្សត្រតាមរយៈរដ្ឋាភិបាលមួយបើថាយើងបានសុំការលើកលែងទោសពីព្រះមហាក្សត្រការប្តឹងអធោនេះវាត្រូវបោះបង់ចោលហើយយើងអត់ចាំបាច់ប្តឹងអីតទៀតទេបាទយើងធ្វើឆាប់ឆាប់បាទហើយយើងក៏អាចស្នើសុំទៅស្ថានទូតអូស្ត្រាលីដើម្បីឲ្យជួយគ្រប់គ្រងចំពោះសំណើរបស់យើងផងដែរកូនប្រុសលោករិកសានគឺលោកចេស៊ីរិកសានបានប្រាប់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីបានស្ដាប់សេចក្តីប្រកាសនៅតុលាការព្រឹកនេះថាលោកមានការសោកស្ដាយចំពោះសេចក្តីសម្រេចបែបនេះជាខ្លាំងតែទោះជាយ៉ាងណាលោកសង្ឃឹមថាស្ថានភាពនឹងមានភាពប្រសើរឡើងវិញIt's just heartbreaking and I feel so much for my វាគឺជាការខកចិត្តណាស់គាត់ទើបតែមានអារម្មណ៍ល្អប្រសើរទេតែអ្វីដែលកើតឡើងនេះគឺវាបានបំផ្លាញអស់ទៅហើយនៅថ្ងៃប្រកាសសារក្រមនេះក្រុមគ្រួសារនិងមិត្តភ័ក្តិលោករិកខេសានក៏បានចេញសេចក្តីថ្លែងការណ៍មួយដោយលើកឡើងថាការកាត់ទោសបុរសអាយុ70ឆ្នាំនេះជារឿងអយុត្តិធម៌និងខុសខើជាទីបំផុតខណៈដែលពួកគេអំពាវនាវទៅរដ្ឋាភិបាលអូស្ត្រាលីឲ្យជួយពលរដ្ឋរបស់ខ្លួនផងដែរក្នុងលិខិតនោះសរសេរថាជាអាយុ70ឆ្នាំហើយគាត់កំពុងមានសុខភាពមិនល្អគ្រួសាររបស់យើងខ្លាចថាអាចនឹងមានរឿងអ្វីកើតឡើងចំពោះគាត់ពួកយើងមិនគិតថាគាត់អាចរស់នៅក្នុងស្ថានភាពបង្ខិតបង្ខំឲ្យរស់នៅក្នុងគុកព្រៃសដែលជាកន្លែងចង្អៀតពិបាកគេងពិបាកអាហារនិងគ្មានការថែទាំសុខភាពគាត់នោះទេជាមិនមែនជាចារកម្មនោះទេគាត់ស្រឡាញ់កម្ពុជានិងប្រជាជនកម្ពុជាណាស់គាត់គឺគ្រាន់តែជាអ្នកថតរូបនិងជាអ្នកមនុស្សធម៌មួយប៉ុណ្ណោះអនុប្រធានអង្គការ Human Rights Watch ប្រចាំតំបន់អាស៊ីលោក Phil Robertson បានចេញសេចក្តីថ្លែងការណ៍មួយផងដែរដែលលើកឡើងថាការកាត់ទោសនេះវាបានបង្ហាញបញ្ហាជាច្រើននៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជាក្នុងនោះរួមមានការកាត់ទោសដោយមិនមានភស្តុតាងច្បាស់លាស់ហើយតុលាការពិនិត្យទៅលើការបញ្ជារបស់រដ្ឋាភិបាលជាជាងធ្វើតាមវិជ្ជាជីវៈរបស់ខ្លួនលោកក៏បានលើកឡើងផងដែរថារឿងដែលគួរឲ្យសោកស្ដាយបំផុតនោះគឺរដ្ឋាភិបាលអូស្ត្រាលីមិនបានធ្វើអ្វីធំដុំដើម្បីជួយពលរដ្ឋខ្លួនឲ្យមានសេរីភាពនោះទេលោក James Richardson ត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីខែមិថុនាឆ្នាំ2017បន្ទាប់ពីលោកបានបង្ហោះដ្រូនដើម្បីថតសកម្មភាពឃោសនាបោះឆ្នោតឃុំសង្កាត់របស់គណបក្សសង្គ្រោះជាតិ